រាត្រីសួស្តីស្រីស្រស់អូនលោអត់ទួងដូចក៏សំពើមានរាត្រីសួស្តីស្រីស្រស់អូនលោអត់ទួងដូចក៏សំពើមានតើកូនមន្ត្រីឬស្រីកូនរាតើកូនមន្ត្រីឬស្រីអមិសេកេអមិសេកេណាងាកាបាតាពីព្រោះទុំរុកឯកដងលោកគ្រូទៀវលោកគ្រូត្រីក្រុមការងារទទួលគ្រប់ផងណាអត់ឡើងនេះគឺចូលសំខាន់ពីព្រោះមកទឹកកម្មរាជកម្មរបស់ក្រសួងខែសំខាន់ទៀតក្រុមសកម្មភាពធ្វើតាមានរូបចំនួនសំខាន់ផងប្រហែលស្ដីឲ្យប្រយ័ត្នណែទីលោកមកគេរូបបងបំណងល្អទេរូបបងបំណងល្អទេសូមស្រង់មាសមេប្រុងលីលីមរាចង់បងមកពីស្រុកណាបាត់នាងកញ្ញាមកពីក្រវ៉ាញ់បាត់នាងកញ្ញាមកពីក្រវ៉ាញ់ក្រវ៉ាញ់ឯណេះសំពោក្រវ៉ាញ់អូនមិនប្រកាន់ឯណេះនាំតែស្មុគស្មាញក្រវ៉ាញ់ឯណេះសំពោក្រវ៉ាញ់អូនមិនប្រកាន់ណេះនាំតែស្មុគស្មាញតែមិនទុកថាជាលេខគ្រូថាអាឡាក់ជាកូនជាខ្លួនជាអូនលើក្នុងខែរបស់យើងនេះសមាជិកលើក្នុងគ្រួសារបងប្អូនម្នាក់ទៀតបានឬក៏អត់ខ្ញុំនៃតារាជាតិខ្ញុំបានទេទៅបានតែឲ្យនឹងឡើង5នាក់ពួកខ្ញុំខែទី28នាក់ខ្លាចអស់អង្គរដែរបងក្នុងគ្រួសារហើយអាណានុក្រមគ្រួសារអ្នកណាលើថាបងខ្ញុំអ្នកណាក្រោមថាបងខ្ញុំបើតាមប្រងថាប្រាក់វិញមកប្រាក់ប្រាក់ទៅលើសុខចំនួនត្រង់ត្រង់ប្រវាយស្រុកបាកាត្រង់ពោះដាក់ហើយនឹងត្រង់ពលាបាទអ្នកដែលយើងប្រកបគុណគឺប្រកបគុណបាទអានេះខ្ញុំជំរាបជូនចឹងមិនអាចបកកើតតទៅគួនគួនមកបានទេហើយអ្នកដែលខាតមកនេះបាទចឹងបញ្ហានេះសូមបងមួយមួយទៅហោះទៅតាមចង់ចាំចង់មកទូណៅមកហើយតែខំមកនឹងមកតាមភូមិមកបានទៅគាត់មិនបានដោះជាកំហុសរបស់គាត់ទេមានជាលក្ខណៈដែលមិនបានបដោវាកបដៅដល់ពុកម៉ែបងប្អូនយើងប៉ុន្តែឲ្យត្រូវស្ដឹងអត់បន្តិចអពុទ្ធទៅហើយស្នាមកទៀតគាត់ថាស្នាហាទៀតទៅមកឲ្យលើទូតាមទីរបស់អើនេះហើយវាអត់ពុំមានបដៅហើយអាចឯងចាំស្ពឹកទៅត្រូវឲ្យល្អណាស់ជាទីកាតំតែងរចនាភ្លឺភ្លឺប្រងព្រៀននោះគឺជាវេទិកាតំតែងរចនាភ្លឺភ្លឺប្រងព្រៀនមុខត្រង់ទៅត្រង់នៅហាក់ជាចោលម្ដងតែនឹងមកនិយាយការពិតណារឿងអីក៏ដោយទេមកខ្ញុំបាយគ្នាក៏ដោយតែបងបាយបងគ្រប់ទីក្នុងសាលីគាត់ហ្នឹងខ្ញុំនឹងហ្នឹងហ្មង3ហ្នឹងហ្នឹងមកទៀតទៀតតែឥឡូវមកចង់ពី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 លោកណាប៉ាងខាងខាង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 លោកណាប៉
ខ្ញុំសំអឿននៅភូមិសំរោងវាទឹកចិត្តខ្ញុំនៅអភិបាលខេត្តហ្នឹងខ្ញុំត្រេកអរមែនទែនចុះឈ្មោះបោះស្នើគាំទ្រអភិបាលខេត្តគណៈបច្ចេកជនណាខ្ញុំឈ្មោះម៉ៃធឿមអនុភូមិស្វាយប៉ាហើយខ្ញុំមានចិត្តជ្រះថ្លាដែរអភិបាលខេត្តបានបដិស្រ័យជូនប្រជាពលរដ្ឋនៅភូមិសំរោងវានេះដោយមានមតិក្បោះក្បាយខ្ញុំយល់ដឹងថាគាត់មានសិទ្ធិល្អណាស់ដើម្បីគ្រប់គ្រងនឹងជាពលរដ្ឋល្អគាត់ជាមេគ្រួសារគាត់ឆ្លាញ់ជាពលរដ្ឋកាន់តែជ្រុះជ្រះដើម្បីឲ្យជាពលរដ្ឋឈានទៅរកស្រុកសន្តិភាពឲ្យបានរីកចម្រើនតទៅទៀតឆ្នាំ2018នេះសូមបដិញ្ញាថាដឹកនាំជាពលរដ្ឋយើងឲ្យឆ្លាញ់គណៈបកយើងដើម្បី2018នេះសម្រាប់ផែនការបានជោគជ័យរហូតរៀងតទៅ